សួស្តីអ្នកទាំងអស់គ្នាវិលត្រឡប់សាជាថ្មីនៃ Channel YouTube Speaking You ថ្ងៃនេះដែរ Speaking You នាំព័ត៌មានថ្មីមួយទៀតចែកជូនបងប្អូនទាំងអស់គ្នាគឺម៉ាករថយន្ត Toyota Prius ឆ្នាំ2022ចេញ Model Nightshade Edition ថ្មីជិះ100គីឡូម៉ែត្រស៊ីត្រឹមតែ4លីត្រតែប៉ុណ្ណោះរថយន្ត Toyota Prius Series ឆ្នាំ2022បានបន្ថែម Model ពិសេសថ្មីហៅថាNightshade Edition ដែលមានលេងពណ៌ខ្មៅមួយចុំហើយរថយន្តផ្ដល់ជម្រើសពណ៌ចំនួន3គឺពណ៌ខ្មៅដែលហៅថា Midnight Black Metallic ពណ៌ទឹកប្រាក់ Silver Metallic និងពណ៌ស Super White រថយន្ត Toyota Prius Nightshade Edition ឆ្នាំ2022ថ្មីនេះមានលេងពណ៌ខ្មៅនៅលើចង្កៀងមុខកញ្ចក់មើលចំហៀងដៃទ្វារកាំងខាងក្រោយនិងអង្តែនព្រួយទៅឆ្លាមហើយប្រើយន្តកង់អាឡយទំហំ15អ៊ីងសម្រាប់ម៉ូដែលពង2 AWDE និងទំហំ17អ៊ីងលើម៉ូដែលពង1វល់កង់មុខ FWD ចំណែកឯផ្នែកខាងក្នុងវិញវាបំពាក់កៅអីនិងដៃចង្កូតមានមុខងារកម្ដៅកន្លែងសាក់ថ្មទូរស័ព្ទឥតប្រើខ្សែកុំព្យូទ័រទំហំ 4.2 អ៊ីងអេក្រង់កំសាន្ត Touch Screen ទំហំ8អ៊ីងដែលអាចភ្ជាប់មុខងារ Apple CarPlay និង Android Auto ជាដើមក៏ដូចជា Amazon Alexa ទៀតផងជាមួយគ្នានេះវាក៏មានបំពាក់ប្រព័ន្ធសុវត្ថិភាព Toyota Safety Sense 2.0 មកស្តង់តាដែរដោយក្នុងនោះរួមមានទាំងមុខងារ6មុខមានដូចជាមុខងារទី1 Lane Departure Alert គឺជាផ្នែកមួយនៃឈុតសុវត្ថិភាពរបស់ Toyotaប្រព័ន្ធនេះអាចរកឃើញសញ្ញាសម្គាល់ផ្លូវពណ៌សនិងលឿងដោយប្រើប្រព័ន្ធកាមេរ៉ាក្នុងយានដើម្បីសម្គាល់នៅពេលដែលយានមួយកំពុងចាប់ផ្ដើមងាកចេញពីផ្លាកសញ្ញាដែលអាចមើលមិនឃើញមុខងារទី2 Dynamic Radar Cruise Control ការត្រួតពិនិត្យរ៉ាដាល្បឿនលឿនត្រូវបានរចនាឡើងដើម្បីដំណើរការក្នុងល្បឿនពី0ដល់110ម៉ៃអាចជួយដល់ល្បឿនទាបដូចខាងក្រោមល្បឿនត្រូវគ្នាហើយក្នុងកាលៈទេសៈជាក់លាក់បញ្ឈប់មុនពេលប៉ះទង្គិចជាមួយយានយន្តនៅលើមហាវិថីមុខងារទី3 Pre-collision system with low light pedestrian detection គឺជាប្រព័ន្ធមុនការប៉ះទង្គិចជាមួយនឹងការរកឃើញអ្នកថ្មើរជើងអាចជួយកាត់បន្ថយឬជៀសវាងផលប៉ះពាល់ជាមួយយានយន្តឬអ្នកថ្មើរជើងក្នុងស្ថានភាពជាក់លាក់ប្រើកាមេរ៉ានិងរ៉ាដាដល់ទាំងការដាស់តឿនសម្លេងនិងរូបភាពហើយប្រសិនបើអ្នកមិនប្រតិកម្មប្រព័ន្ធត្រូវបានរចនាឡើងដើម្បីហ្វ្រាំងដោយស្វ័យប្រវត្តិមុខងារទី4 Bicyclist Detection គឺជាការព្រមានអំពីការប៉ះទង្គិចជាមួយហ្វ្រាំងស្វ័យប្រវត្តិនិងអ្នកជិះកង់និងអ្នកថ្មើរជើងគឺគេជាជំនួយក្នុងការជួយអ្នកបើកបរនៅពេលដែលមានហានិភ័យក្នុងការប៉ះទង្គិចជាមួយអ្នកថ្មើរជើងកង់ឬយានយន្តនៅខាងមុខតែធ្វើដំណើរក្នុងទិសដៅតែមួយមុខងារទី5 Automatic High Beam គឺជាថ្នាំខ្ពស់ដោយស្វ័យប្រវត្តិពិតជាដំណើរការពួកគេកំពុងសម្លឹងមើលផ្លូវដើម្បីឃើញផ្លើងខាងមុខប្រសិនបើវារកឃើញចង្កៀងមុខវាបិទថ្នាំខ្ពស់ហើយជក់ថ្នាំទាបនៅពេលចង្កៀងមុខឆ្លងកាត់ប្រព័ន្ធនឹងជក់ថ្នាំខ្ពស់ដងទៀតដោយស្វ័យប្រវត្តិមុខងារទី6 Road Sign Assistនៅពេលដំណើរការមុខងារជំនួយផ្លាកសញ្ញាផ្លូវថ្នល់ scan លើចិញ្ចើមថ្នល់យ៉ាងសកម្មដើម្បីរកមើលផ្លាកសញ្ញាដែលបានជ្រើសរើសរួមមានសញ្ញាឈប់ផ្លាកសញ្ញាល្បឿនកំណត់ផ្លាកសញ្ញាមិនបញ្ចូលសញ្ញានិងច្រើនទៀតនៅពេលរកឃើញសញ្ញាថ្មីវានឹងបង្ហាញដោយស្វ័យប្រវត្តិនៅលើផ្ទាំងព័ត៌មានដើម្បីឲ្យយើងមានភាពងាយស្រួលរថយន្ត Prius ឆ្នាំ2022គឺជា model ទី11នឹងជាកូនកាត់ដំបងមកអស់ដែលចូលរួមក្នុងគ្រួសារ Nightshade រថយន្ត Toyota Prius Nightshade Edition បំពាក់ម៉ាស៊ីន Hybrid ដោយគប់សំរវាងម៉ាស៊ីនសាំងចំណុះ 1.8 លីត្រទំហំ4ស៊ីឡាំងជាមួយនឹងម៉ូទ័រអគ្គិសនី2ដែលមានកម្លាំងសរុប121សេះដំណើរការដោយប្រអប់លេខអូតូ CVT វាមានកម្រិតស៊ីសាំងជាមធ្យមចន្លោះពី 4.4 លីត្រដល់5លីត្រចម្ងាយផ្លូវ100គីឡូម៉ែត្រសូមអ្នកទាំងអស់គ្នារីករាយទស្សនាវីដេអូ highlight នៃរថយន្ត Prius Series ឆ្នាំ2022ទាំងអស់គ្នាបាទសូមអរគុណនិងសូមជម្រាបលា